ជាសូមគោរពនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈនេះដែរនេះខ្ញុំមានអត្ថបទព័ត៌មានខ្លីមួយយកមកជំរាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តដែលមានចំណងជើងថាអណិតណាស់តារាជើងចាស់តួម៉ែផាន់ជួបគ្រោះថ្នាក់ចរាចរណ៍ដោយម៉ូតូបុកពីក្រោយរួចរត់គេចចាខ្លួនបាត់ចាចាំមនុស្សជាដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយ Subscribe រូបគណ្ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាច្រើនពី Channel របស់អ្នកខ្ញុំផងដែរចាចានៅមុននេះបន្តិចនៅលើបណ្ដាញសង្គម Facebook របស់លោកអឹមជីវ៉ាបានឲ្យដឹងថាសូមជួយ Share ផងអណិតគាត់ណាស់បងប្អូនអើយតារាជើងចាស់តួម៉ែផាន់ជួបគ្រោះថ្នាក់ចរាចរណ៍ដោយម៉ូតូបុកពីក្រោយរួចរត់បាត់ចាចានៅរុស្ស៊ីថ្ងៃទី27ខែ11ឆ្នាំ2020ថ្ងៃនេះខ្ញុំបាទអឹមជីវ៉ាតំណាងឲ្យលោកជំទាវអុកញ៉ានំវណ្ណៈនិងអាយដំវិជ្ជបណ្ឌិតមុំសុកវិសាលបាននាំយកថវិកាចំនួន100ដុល្លារមកជូនដល់វីរៈសិល្បករនិងជាតារាជើងចាស់អ្នកគ្រូកាន់សុវណ្ណីដែលជួបគ្រោះថ្នាក់ចរាចរណ៍ដោយម៉ូតូបុកពីក្រោយបែកក្បាលចារួចរត់បាត់ចានៅម្ដុំក្រោយព្រះបរមរាជវាំងហើយពេលនេះកំពុងសម្រាកព្យាបាលនៅផ្ទះលេខ342សង្កាត់មិត្តភាពខណ្ឌ7មករារាជធានីភ្នំពេញចាចាក្នុងការចុះសួរសុខទុក្ខនេះលោកជំទាវនំវណ្ណៈក៏បានផ្ដាំផ្ញើសួរសុខទុក្ខដល់អ្នកគ្រូកាន់វណ្ណីចានឹងសូមជូនពរឲ្យអ្នកគ្រូមានសុខភាពល្អឆាប់ជាសះស្បើយនិងអាចចូលបម្រើក្នុងវិស័យសិល្បៈវិញដោយក្តីគោរពចាពីលោកអឹមជីវ៉ាចាចាអត្ថបទខ្លឹមសារព័ត៌មានខ្លីនេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនេះសូមអរគុណសូមជម្រាបលា